អើយអូនអញស្អាតមែនឮថាអូនអញតារាតុងមែនអូនអញកុំធ្វើចឹងដាក់បងបងអៀនណាអូនអញស្អាតមែនមកសុំតែមួយទេសុំឃីមួយអើយកុំឡើងតិចមើល ប្រូវិញឈួតទេដេកថ្ងៃដំបូងផងលើលើចឹង អូនដឹងអត់បងខំមកពីសៀមរាបវិញមានលុយតែ20000ទេបងតថ្លៃគេឡើងសល់20000ណាមិនអណៃអត់និយាយរកបងចឹងបងខំលុយជ្រូកម៉ាក់បងមួយមកពីសៀមរាបហ៎ បងនិយាយត្រឡប់ទៅដល់នេះគេបងលក់ជួយគេ បងខំលុយជ្រូកម៉ាក់បងលក់ហ៎អណៃទៅធ្វើចឹងដាក់បងទៀតបងសែតមកម៉ាក់ដឹងម៉ាក់វាយហ៎ ឥឡូវអូនសុំទៅយកអញផ្លែដល់ ចុះយូរម៉េះម៉ងម៉ានអីជុំអញអត់មកអង្គុយនឹងចឹងហឹមអូនអូនមកពីណាយូរម៉េះ អូននេះគេបងអត់យល់ អូនមិនអូនឯងនិយាយចឹងបងខំលួចជ្រូកម៉ាក់បងបាន20000ណា ហាបងអញនិយាយគេខ្ញុំស្ដាប់បាននេះឈួតជ្រូកមែន ហ្នឹងហើយបងលួចជ្រូកម៉ាក់បងតាប្រូវិញមិនប្រូវិញមើលខ្លួនឯងទៅថាម៉េចបងបានដឹងអស់ហើយអូនស្រឡាញ់អាងប់ពីរអ្នកហ្នឹងមែន អេអាបែនេះយូរទៅឈួតទៅឈួតទៅមិនបងដល់រកបងស្រាប់ឃើញហង នេះបានន័យថាម៉េចបានលុយ20000ហើយចង់ដោះដៃចេញមែន នេះមែនទេប្រុសថ្មីរបស់ណៃ ហាក់បងមិនក្បាច់ក៏អាញខ្ញុំចឹង គ្រប់យ៉ាងយើងបានដឹងអស់ទៅហើយថាឯងលួចតាក់ទងជាមួយប្រពន្ធរបស់យើង ទេបងកុំធ្វើចឹង ឆាប់ទៅផ្ទះមានរឿងនិយាយគ្នា បងអញជួយទេណា ហ៎ហើយមនុស្សពីរនាក់អងប្រទេ ហើយបងអញប្រយគេហ្នឹងបងមករកឯងនោះអាបែលក់ឈួតឈួតមិនគេអត់ស្អាតអូនណា អឺអ្នកណាពិតប្រកបទៅខ្ញុំអឺអ្នកណាទៅហើយពីរអ្នកចឹងអ្នកណាទៅ សំសាឆ្កែទេអាមើលប៉ុណ្ណឹងមើលដាច់ដែរអាមួយមានលុយ20000មួយអត់មានលុយ20000 អូណែខុសគ្នាត្រង់មុខមែនម្នាក់មានលុយ20000ម្នាក់អត់លុយ20000មែន មកបណ្ដឹងបាច់ចាដាច់ដែរអូមានលុយ20000បងអូអត់មានលុយ20000ទេ អូតាមកាប៉ិតហ្នឹងចឹងឯង បាទក្នុងវីដេអូនេះបញ្ជាក់ន័យអប់រំថាប្តីប្រពន្ធត្រូវចេះស្រឡាញ់គ្នាដូចគាត់ពីរនាក់នេះអញ្ចឹងសូមអរគុណ។